ជម្រាបសួរបងប្អូនថ្ងៃនេះខ្ញុំនឹងនិទានបងប្អូនស្ដាប់ក្រុមចំណងជើងថារឿងកូននិងហ៊ីងមានសត្វគោមួយបានចុះផឹកទឹកត្រពាំងកូនហ៊ីងឃើញគោក៏ស្រែកហៅឈប់សិនឯងមិនត្រូវមកផឹកទឹកនៅទីនេះទេព្រោះជាត្រពាំងរបស់យើងគោឆ្លើយតបយើអាចច្រមក់ឯងចេះដឹងអីប្រយ័ត្នយើងចូលស្ងាត់ទៅកូនហ៊ីងឮដូច្នេះក៏រត់ទៅប្រាប់មេវាម៉ែម៉ែមានសត្វអីធំណាស់វាមកផឹកទឹកត្រពាំងយើងហើយគំរាមជន់កូនឲ្យស្លាប់ទៀតផងស្ដាប់ហើយមេហ៊ីងក៏ខំបំពងខ្លួនហើយសួរទៅកូនហ៊ីងវិញថាតើវាធំប៉ុណ្ណេះមែនទេកូនហ៊ីងឆ្លើយទេទេវាធំជាងនេះឆ្ងាយណាស់មេហ៊ីងខំបំពងខ្លួនឲ្យធំជាងមុនទៀតរួចសួរកូនតើវាធំប៉ុណ្ណេះមែនទេកូនហ៊ីងឆ្លើយទេវាធំជាងនេះទៅទៀតមេហ៊ីងខំបំពងខ្លួនថែមទៀតនៅសួរកូនរហូតបែកពោះស្លាប់ទៅតើរឿងនិទាននេះគេចង់ទូន្មានអ្វីដល់បងប្អូនចែកចោចចោចច្រើននាំមកនៅចំនួន2ភាពអាត្មានិយមនាំមកនៅភាពឯកោ3ភាពរងងខ្លៅនាំឲ្យខ្លួនស្លាប់សូមអរគុណបងប្អូនរបស់បងប្អូនជួយចែករំលែកទៀតខ្ញុំសូមបងប្អូនជួយចែក Subscribe ម្នាក់មួយផងបាទ